ការដ្ឋានស្ពានអាកាសនិងផ្លូវក្រោមដីរង្វង់មូលចំចៅសម្រេចបានប្រមាណ 55% ហើយគម្រោងសាងសង់ស្ពានអាកាសនិងផ្លូវក្រោមដីត្រង់រង្វង់មូលចំចៅគិតមកដល់ពេលនេះសម្រេចបានប្រមាណ 55% ហើយដោយក្រុងនឹងបញ្ចប់នៅឆ្នាំ 2021 ខាងមុខនេះនេះបើយោងតាមមន្ទីរសាធារណការនិងដឹកជញ្ជូន ប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញលោកសាមពិសិដ្ឋបានឲ្យដឹងកាលពីថ្ងៃទី26ខែកញ្ញានេះថាក្រុមការងារបាននឹងកំពុងបង្ហើយការងារផ្លូវគណៈការដ្ឋាននៅផ្លូវក្រមដីនេះបានស្ថាបនាចិត្តរួចរាល់ហើយនោះវិនិច្ឆ័យនឹងផ្លូវក្រមដីចំចៅនេះសាងសង់ដោយក្រុមហ៊ុនវិនិយោគទុនអនិកជនកម្ពុជា OCIC ដោយនឹងចំណាយថវិកាសាងសង់ប្រមាណ 22 លានដុល្លារអាមេរិក គម្រោងនេះបានបើកការដ្ឋានសាងសង់កាលពីខែមិថុនាឆ្នាំ 2018 កន្លងមកដោយនឹងប្រើពេល 30 ខែក្នុងការសាងសង់គួរបញ្ជាក់ផងដែរថាគម្រោងទាំងមូលរួមមានស្ពានចំនួន 5 កំណាត់គឺទី 1 ស្ពានអាកាសមេភ្ជាប់ផ្លូវសហព័ន្ធរុស្ស៊ីទៅផ្លូវជាតិលេខ 3 ទី 2 ស្ពានបំបែកភ្ជាប់ផ្លូវសហព័ន្ធរុស្ស៊ីទៅផ្លូវវែងស្រីទី 3 ស្ពានកោមភ្ជាប់ផ្លូវវែងស្រីមកផ្លូវជាតិលេខ 3 ទី 4 ផ្លូវក្រមដីភ្ជាប់ផ្លូវវែងស្រេងទៅផ្លូវជាតិលេខ 4 និងទី 5 ផ្លូវលើផ្ទៃដីតភ្ជាប់ផ្លូវជាតិលេខ 4 ទៅផ្លូវសហព័ន្ធរុស្ស៊ីនៅពេលសាងសង់រួចគម្រោងនេះគឺខ្ល้ายជាគម្រោងទី 6 ក្នុងចំណោមគម្រោងស្ពានអាកាសនៅក្នុងរាជធានីភ្នំពេញចំនួន 5 ទៀតដែលកំពុងដាក់ឲ្យប្រើប្រាស់រួមមានស្ពានអាកាសក្បាលថ្នល់ស្ពានអាកាសស្ទឹងមានជ័យស្ពានអាកាស 7 មករាស្ពានអាកាស 5 មករានិងស្ពានអាកាសផ្សារដីហុយ